សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកតបមួយនៃនាងពីអ្នកម្ដាយញ៉ាំច្រើនពីពេលបំបៅដោះធ្វើឲ្យកូនប្រឈមនឹងបញ្ហាសុខភាពក្នុងវ៉ាស៊ីនតោនអ្នកម្ដាយដែលទទួលទានច្រើនអំឡុងពេលបំបៅកូនដោយទឹកដោះអាចធ្វើឲ្យទារកប្រឈមនឹងការធាត់ឡើងទម្ងន់ជ្រុលនិងឆាប់ពេញវ័យមុនកាលកំណត់បញ្ហាឆាប់ពេញវ័យអាចបង្កជាហានិភ័យនៃជំងឺនោមផ្អែមឬបញ្ហាការបន្តពូជក្នុងគ្រានៃជីវិតនេះបើយោងតាមឯកសារដែលធ្វើបទបង្ហាញនៅកិច្ចប្រជុំប្រចាំឆ្នាំលើកទី100របស់ Endocrine Society នៅក្នុងទីក្រុង Chicago លោកវ៉ាមីងជីអ្នកដឹកនាំការស្រាវជ្រាវបានប្រាប់ស៊ីនហួរថាយើងបានផ្ដល់របបអាហារខ្លាញ់ច្រើនដល់កណ្ដុលចាប់ពីពេលវាផ្ដល់កំណើតកូននិងចាប់ផ្ដើមបំបែកដោះកូនរហូតដល់វាផ្ដាច់ដោះវាមានពេលវេលាយ៉ាងតិច21ថ្ងៃការសិក្សាក្រុមទី2មេកណ្ដុលត្រូវបានផ្ដល់របបអាហារធម្មតាក្នុងបរិមាណប៉ុនគ្នាលោកវ៉ាជាអ្នកជំនួយការសាស្ត្រាចារ្យស្កូឈីឡៃតូលេដូនៃមហាវិទ្យាល័យវេជ្ជសាស្ត្រនិងវិទ្យាសាស្ត្រជីវិតរដ្ឋអូហាយូបានឲ្យដឹងថាលទ្ធផលទាំងនេះបានបង្ហាញថាដំណាក់កាលបំបែកដោះកូនពិតជាសំខាន់ដែលមានឥទ្ធិពលទៅលើការពេញវ័យក្រមុំលោកបានសង្កត់ថានៅទូទាំងពិភពលោកការពេញវ័យចាប់ផ្ដើមឆាប់រហ័សជាងសម័យមុនលោកបានបន្តថាការបំបែកដោះកូនទាក់ទងនឹងកំណើនហានិភ័យធាត់លើទម្ងន់ចំពោះកុមារលទ្ធផលនេះយ៉ាងណាមិញពេលម្ដាយបំបែកដោះកូនមិនទទួលទានអាហារសមល្មមនិងប្រកបដោយសុខភាពវាអាចបង្កើនហានិភ័យសុខភាពផ្សេងៗចំពោះកូនចឹងអស់ហើយទាក់ទងជាមួយនឹងអត្ថបទនេះដែលនិយាយអំពីរបបអាហាររបស់ម្ដាយចំពោះការបំបែកដោះគឺមានទំនាក់ទំនងគ្នាបរិភោគអាហារឲ្យត្រឹមត្រូវនិងសមល្មមកុំបរិភោគច្រើនពេកដែលអាចបណ្ដាលឲ្យបញ្ហាសុខភាពរបស់កូននឹងទទួលឥទ្ធិពលសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់